ឃ្លីបងធំមួយនៅភៀកខាងជើងប្រទេសឥណ្ឌាបណ្ដាលឲ្យពលរដ្ឋ14នាក់បាត់បង់ជីវិតខណៈជាង100នាក់កំពុងបាត់ខ្លួនប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ យ៉ាងហោចណាស់មានពលរដ្ឋឥណ្ឌាចំនួន14នាក់បានស្លាប់បាត់បង់ជីវិតដោយសារទឹកជំនន់ដ៏ឆាប់រហ័សមួយនេះបើយោងតាមការចុះផ្សាយរបស់បណ្ដាញសារព័ត៌មានស៊ីអិនអិនកាលពីយប់ថ្ងៃប្រហ័សទី5ខែតុលាឆ្នាំ2021ហេតុការណ៍អកុសលនេះបានកើតឡើងនៅក្នុងរដ្ឋមួយភាគខាងជើងប្រទេសឥណ្ឌាពលគឺជាតំបន់នៃជាប់តំបន់ភ្នំហិមាឡាយ៉ាប្រភពខាងលើបានបន្តថាទន្ទឹមនឹងបានរកឃើញអ្នកស្លាប់ហើយ ក៏នៅមានពលរដ្ឋឥណ្ឌាជាង100នាក់ផ្សេងទៀតត្រូវបានរាយការណ៍ថាកំពុងបាត់ខ្លួនផងដែរខណៈគេមិនរំពឹងខ្ពស់ថាអ្នកដែលកំពុងបាត់ខ្លួនទាំងអស់នោះនៅមានជីវិតនោះទេបើតាមអាជ្ញាធរគ្រប់គ្រងគ្រោះមហន្តរាយឥណ្ឌាបានបញ្ជាក់ថាទឹកជំនន់ដ៏ឆាប់រហ័សនេះបានកើតឡើងក្រោយមានភ្លៀងធ្លាក់យ៉ាងខ្លាំងជាច្រើនថ្ងៃបន្តបន្ទាប់គ្នារហូតធ្វើឲ្យបឹងដ៏ធំមួយនៅក្បែរតំបន់កើតហេតុនោះត្រូវបាន ក្លីនឹងបង្កឲ្យមានទឹកហូរមកកាន់សហគមន៍រស់នៅរបស់ប្រជាពលរដ្ឋយ៉ាងឆាប់រហ័សតែម្ដងប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ